này nhưng cái này tôm chua để tôm cho nên là hạt ấy ban thì cái bột phạt là nông cà phê đằng được bao để làm lại cố gắng làผมนัดเติมใจปลอมปลอมเติมตาเด่นผมนัดผมมาจากกาแฟกลมๆเลยนะนมัสการเลยหลังจากนิมนต์มาปีแคดบันเตยเมียนเชยคณะส้มรับนิมนต์ลงจากกันสาธุขอบคุณนะการกำหนดนี้มันไม่เป็นพระสัมมาสัมพุทธเนี่ยกำหนดเด่นเวียกรอนแต่พระองค์ตรงเฉียบมุนทาบนต่อปีพระองค์ประดับเปลี่ยนเตอระยะการปรามปอนประวัติศาสตร์นั้นสัตว์โลกแรงตัวตัวโยกบานเฮยตัวโยแรงบานเฮยตามปิดพุทธศาสนาอัตเมนบัตนาเตการกำหนดนั้นคือกำหนดเนี่ยกรุบนั่งตะมองคือกำหนดเนี่ยปฏิบัตินั่งแต่มาดองมันเป็นกำหนดอายุศาสนาเตไปยังปีนัดดัดดอลด้วยจิตเพลิดได้พระองค์ตรูตรายเฮยกำหนดทาเนื้อเปรี้ยวได้ก่อนลองตื้อบานปรามปอนชนามนั้นเพลิดนั้นชุบเมียมนุษย์ดาคนสู้ทัตตาเพลิดนั้นเนื้อหรือกับเพลิดนั้นรถบัตรหรือกับเพลิดนั้นรถเลบัตรถ้าเพลิดอัดบัตรเตคือมนุษย์โรเพลิดนั้นแรงเขยหรือก็แรงดาวตามเพลิดนั้นแต่มาดองนำเครื่องวงเวงปิ้งตะเปรย์จังเตอเพลิดนั้นแต่จิเพลิดเป็นแต่มนุษย์มือเพลิดแรงเขยวงเวงจะเพลิดนั้นเนื้อแต่จิเพลิดนั้นจังโอ้โหดาวตึกเชิญสองใครชนำตัวติดตึกบันดอลการไปเรียนไอพระสัมมาสัมพุทธเจ้ามิตรตระดังล้างก็พระองค์มกจึงอ้อปรับเนี่ยต้องออกนี้ต้องบัดองตีดนี่เพลิดประกาศปรับล้างอดปฏิบัติล้างบอกให้เนี่ยนี่เพลิดเลยแน่ฉกวงเวงก็น้อมเนี่ยดาวติดดาวนั่นก็มีกำหนดจังติดอยู่ตึกดาวตึกวิเมียนเจตเมียนเนี่ยดาวขอดาวตัวนี้ดาวตัวนู้นมันนึกวิจัยดาวตามขณีนั่นนึกยังเพลาไอ้ดอกตะบงไหลเป็นดาวตามเพลานังฉันวิจัยตรังáดอกเปลอยู่ไปซองใส่ตัวนี้ตัวโน้ตเป็นน้องเนี่ยใบตัวนี้ใบตัวโน้ตเจ้ามาเจ็บใบนี่ใกล้โน้ตไปใส่ไปซองใส่để chân tứ bay từ nín tích bay từ nôn tích bay từ nín tích bay từ nôn tích du hoặc lậu đàm lại khởi năng bị tôi chỉ thấy na đây chân từ đôi họ ngay chân xung bay tại căn pha thay chỉ nè căn Phật sát phân té vì thi này cả thở mình đổi nè cả là vô lần che tao vô lần cho tao sao tự muốn là cung ôm am cả đam đọc tao vô thành năng Phật sát chân từ cái nó được lâu thoáng nó có bị che bài nữa du hoặc lậu bật nó lên khởi nhà mỏ chẳng hay ban chỉ cả bị đào cho nam năng miền chuyên triệt Philippines còn màu lại mà nó còn này non luôn có chỉ Christian vấn đề dừng vậy cái bàn hay còn đào cho anh vót tại một đào khơi lại mà nó ọt khơi ọt thu ọt khơi xây cái thôi xây bòn sòn cái xung bay tà rong đã tá mà môi thôi quá lại thà nó miền này ta mà bòn cái đây lại thà này để chân tới cật play cật xong chui ati bài của cật đào tới khôi chở nó cứ trên cho tới đào ấy cật xưa lơ xua món cật có an từ đây trong Phật sát na là đây ấy có thể đôi chừng nội mũi thà ata hay ata nào để thao nó Phật ơi tì bưng khuôn ai còn thế hai đấy ban chia nệ can Phật sát na nơi tại bon sron này nơi tại bon sron nơi tầng vò co nơi tại đâu tại cây đời ảnh này mấy có còn chẳng bắn ma bằng hài mà non bằng hài nhà lớn lượng mơ cả lại tham này miền ấy xem bon khla thán miền thế với cái xua tham tiệt chứ mấy nước phanh cung của bột này đã có bột xem phanh cung thuế nếu cứ chỉ ca nước lực quân của ông thì vẫn nói thế anh bên trong sông ấy vì của ông thế mà lựa thì họ đối trên nhẹ tham mà đa cái đã rụt thò được bụng mà đai xem ra lực chẳng gồm bên mình đăng thành đăng chỉ cần đa đăng chỉ tức xem map color á còn thấy cana cái khơi tới cái nước đó kia đẹp cục cái nồi rùa mà đai cái nồi rùa tập anh nói anh bên sông ấy ban đểอย่างนั้นมั้งการเมียนพุทธินุสเตนั่นคือสิ่งระลึกดาวสิ่งใดบริสุทธิ์ใบอย่างที่มุ้ยคือปัญญากุลบาพระสัมมาสัมพุทธมันเมียนปัญญากรุบกรอนเต้มันไอตราดังโทนังบานนี่นั่นคือเพียบอจาในการ
ចេះដឹងរបស់ព្រះអង្គហ្នឹងដែលអាចត្រាស់ដឹងនៅសច្ចធម៌នឹងបានទី2គឺនឹកទៅដល់សេចក្តីបរិសុទ្ធរបស់ព្រះអង្គណាសេចក្តីបរិសុទ្ធរបស់ព្រះអង្គកិលេសសពគ្រប់ប្រការព្រះអង្គត្រូវលះបង់ចេញពីខណ្ឌសន្តានអស់អញ្ចឹងបុគ្គលដោយព្រះសម្មាសម្ពុទ្ធវាអត់មានទើសទាស់តាណាដែលថាយើងមិនគួរគោរពទេវាអត់មានឆ្គងនិយាយទៅទាំងកាយវិយោគនិងវិជ័យវិយោគវាអត់មានឆ្គងទេដូច្នេះបានជាបុគ្គលគួរគោរពអ្វីដែលគួរគោរពមួយទៀតគឺព្រះអង្គមានបតិករុណាដែលព្រះអង្គចែកធម៌ហ្នឹងឲ្យយើងបានស្ដាប់ដូច្នេះក្នុងករណី3នេះឯងសំគួរនឹងសំពះព្រះអង្គហើយនឹងបានគេងក់ក្បាលមានហេតុផលអញ្ចឹងទៅផ្សំថាព្រះអង្គឲ្យទៅពីទីពឹងខ្លួនឯងមិនខុសមែនបើគេថាទៅគ្រប់កន្លែងឃើញតែដុតធូរមាត់ជិបអូចមើលទៅដូចសុំអីពីព្រះអង្គឃើញទេវាទៅអញ្ចឹងទៅណាហើយរាល់ថ្ងៃគាត់អាត្មានិយាយពីរឿងហ្នឹងក៏មនុស្សតោះជាមួយអាត្មាច្រើនមិនដល់គេអាត្មាបញ្យលគេទៅគេមិនមែនថាអាត្មាទៅបញ្យលគេប្រភ្លឺគេហ្នឹងគេថាយើងវាឆ្វេងម្នាក់ឯងចង់បំបត្តិប្រពៃណីអីណាណីវាបំបត្តិទៅដុតធូបទៅចំណេញទៅចិនហ្នឹងថាលេងណាវាមិនមកចំណេញខ្មែរស្អីដុតបន្តិចបន្តួចវាមិនអីទៅដុតម្ដងសាមបាច់ហ្នឹងវាចំណេញពីណាទៅចំណេញទៅចិនលក់ហ្នឹងឯងមិនចំណេញពីណាដែលខ្មៅទៅពហិខូចអស់ហើយបើយើងដុតត្រឹមតែធូបក៏អូបធូបអីបន្តិចបន្តួចតែអាហ្នឹងវាល្អវាមិនស្អីទេព្រោះថាវាគ្មានអីសោះអណ្ដៃវាមិនកើតទេយើងហើយឥឡូវវាមានទឹកអប់វាមានគ្រឿងក៏អូបវាមានផ្កាល្អចាំបាច់ធ្វើអញ្ចឹងអីទៀតនឹងអញ្ចឹងបានថាដូចអាថានឹងផ្លូវត្រូវមានតែមួយទេវាមិនមានផ្លូវច្រើនទេឯកាយនៈមៈណាគឺអរិយមគ្គអបកបដោយអង្គ8ប្រការប៉ុន្តែអ្នកដើរនោះវាជាតែនាំគ្នាបែកទៅនេះវាមានអាមេមុខបែកទៅនេះបែកទៅនោះបែកទៅនេះបែកទៅនោះយូរទៅបែកខ្លាំងពេកមករកផ្លូវដើមលែងឃើញដើរតាមតែការយល់របស់ខ្លួនឯងអញ្ចឹងទៅដល់ពេលហ្នឹងព្រះអង្គសន្មតថាអស់ហើយពុទ្ធសាសនាអស់ហើយអស់ហ្នឹងអស់មិនផ្លូវហ្នឹងវាបាត់ទេថាផ្លូវអត់បាត់ទេតែគេដើរបែកដើរវាមិនត្រូវផ្លូវហ្នឹងនៅដដែលសម្មាទិដ្ឋិសម្មាសង្កប្បសម្មាអីហ្នឹងរហូតនៅដដែលហ្នឹងមិនទៅណាប៉ុន្តែមនុស្សវាជឿថាដើរបែកពីអ្វីដែលព្រះអង្គសម្ដែងហ្នឹងឃើញទេដូចឥឡូវឃើញបញ្ហាសពគ្រប់កើតឡើងជំនឿប្រេះប្រដាស់ពេញទៅនឹងឯងម្ដងលឺបកែនៅនេះម្ដងលឺបកែនៅនោះមិនតាន់ដឹងអីតាំងខ្លួនធ្វើស្អាមកត្រាស់អីចាញ់បោកមិនមែនត្រឹមតែប្រទេសខ្មែរទេអ្នកនៅបរទេសក៏ចាញ់បោកអានោះមកពីអីថាសិតតំណំគ្នាដើរផ្លូវបែកដល់បែកវាបាត់អាដើមថាបាត់អាដើមមិនបាត់ទេគឺមនុស្សវាឃ្លាតចាកផ្លូវដើមអញ្ចឹងណានឹងអញ្ចឹងឧទាហរណ៍ដូចប្រទេសដែលគេវាយបានអាត្មាសុំទោសចុះឧទាហរណ៍ដូចជានគរចម្ប៉ាចុះបើអ្នកអាចមានញាណដឹងថានគរចម្ប៉ាគង់តែបាត់ទេគេហៅថាបាត់ប្រទេសមិនមានបាត់ប្រទេសណាប្រទេសគេយកហ្នឹងដីនៅដដែលហ្នឹងគន្តែជនជាតិហ្នឹងវាឈប់ជាម្ចាស់ទៅហ្នឹងរត់ទៅនេះទៅនោះដូចអ៊ីស្លាមរត់មកនៅស្រុកខ្មែរយើងអញ្ចឹងសួរតែប្រទេសបាត់ទៅណាថាប្រទេសវាអត់បាត់ទេមនុស្សហ្នឹងវាបាត់ពីនោះណាយ៉ាងណាមិញមកក៏ទីហោទេមិនមែនរឿងនយោបាយទេបើគិតថានយោទៅប៉ុន្តែគ្រាន់ថាផ្លូវអត់បាត់ពុទ្ធសាសនាមិនចេះបាត់ណាអត់ចេះបាត់ទេអ្វីដែលជាប្រធមហ្នឹងគឺសំដៅទៅដល់ព្រះបរិយត្តិធម៌មួយនវលោកតរធម៌9បរិយត្តិធម៌គឺបត្រៃបិដកហ្នឹងឯងដែលព្រះអង្គសំដែងហ្នឹងហើយនឹងមគ្គ4ផល4ទៅពៀន1មានចេះបាត់អីសម័យពុទ្ធមុនក៏មានតែប៉ុណ្ណឹងសម័យពុទ្ធនេះក៏អញ្ចឹងទៅសិអាមេត្រីក្រោយក៏សំដែងរឿងហ្នឹងមានបាត់ទៅណាអត់មានបាត់ទេតែអ្វីដែលបាត់គឺបាត់សទ្ធាបាត់បញ្ញាបាត់ការយល់ត្រូវបាត់ការដើរត្រូវគឺបាត់ហ្នឹងបាត់មិនចេះទេដោយពាក្យដែលព្រះសម្មាសម្ពុទ្ធសម្ដែងថាមនាលភិក្ខុទាំងឡាយផ្លូវមានតថាគតក៏បានសម្ដែងប្រាប់ហើយថាផ្លូវហ្នឹងមានក៏បានចង្អុលប្រាប់ថានោះគឺជាផ្លូវហើយផ្លូវក៏មានអ្នកចង្អុលផ្លូវក៏មានក៏ប៉ុន្តែអ្នកទាំងឡាយមិនដើរតាមផ្លូវមិនមែនជាទោសរបស់ផ្លូវទេណាមនាលភិក្ខុទាំងឡាយស្រះទឹកមានទឹកដ៏ត្រជាក់នៅក្នុងស្រះក៏មាន
អ្នកចង្អុលបង្ហាញថានោះគឺជាស្រះទឹកដ៏ត្រជាក់ក៏មានហើយដែរតែមនុស្សដែលនឿយហត់មិនចុះទៅដងទឹកងូតមិនចុះទៅដងទឹកផឹកឲ្យត្រជាក់ខ្លួនហើយនៅតែក្តៅមិនមែនជាទោសរបស់ស្រះទឹកទេគឺជាទោសរបស់អ្នកនោះឯងនឹងអញ្ចឹងពធនោះដូចជាស្រះទឹកដល់ពេលមនុស្សវាលែងស្គាល់ផ្លូវទៅរកស្រះទឹកហ្នឹងសួរថាតើបាត់ស្រះទឹកឬក៏មនុស្សអ្នកបាត់មនុស្សអ្នកវង្វេងគឺមនុស្សដើរខុសផ្លូវវង្វេងផ្លូវយ៉ាងណាមិញការព្យាករណ៍របស់ព្រះសម្មាសម្ពុទ្ធគ្រាន់តែឃើញទៅដល់ហេតុផលពិតថានៅពេលដែលគ្រប់5000ប្រវត្តិសានោះលែងមានអ្នកដើរត្រូវហើយមិនបានលែងមានអ្នកដើរត្រូវថាវាវង្វេងជាងការខណៈកាន់ផ្លាកថានឹងជាពុទ្ធសាសនាចឹងទៅប៉ុន្តែមិនមែនលើកទង់ពុទ្ធសាសនាប៉ុន្តែមិនមែនណាវាមិនមែនយកទៅផ្លាកហ្នឹងយកទៅរស់ស៊ីនៅហ្នឹងក៏មានហ្នឹងអស់លីងមកអស់ជួឯងនៅពាក់ក្រហមថាជាលោកឬក៏ថាកសាងវត្តហ្នឹងថាជាពុទ្ធសាសនាទៅទៀតគណៈថាទៅប៉ុន្តែមិនមែនដើរទៅវាមិនមែនហ្នឹងអញ្ចឹងមិនមែនពុទ្ធសាសនាបាត់ទេគឺបាត់អ្នកយល់ត្រូវបាត់អ្នកដើរត្រូវដោយផ្លូវនឹងអញ្ចឹងផ្លូវនៅតែជាផ្លូវប៉ុន្តែមនុស្សចូលចិត្តបំបែកទៅនេះបំបែកទៅនោះពិធីនេះពិធីនោះពិធីហ្នឹងគឺពិធីបំបែកពីអ្វីដែល